นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนตยัสสะขยมพระองค์ทรงเคารพนมัสการถวายบังคมจอมปัวประชุมใบในพระไตรรอดคือพระพุทธรัตนะมวยปฐมรัตนะมวยประสังรัตนะมวยดาวิสกฤตโกรพ សូមនមស្ការចំពោះសម្តេចព្រះជាគណៈមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដែលមានប្រវត្តិមាននៅក្នុងឱកាសវេលាគ្រានេះហើយក៏សូមចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានអញ្ជើញមក ពីទីឆ្ងាយចិត្តមករួមសន្និបាតប្រជុំគ្នាក្នុងឱកាសពីនេះដើម្បីនឹងចូលរួមនៅកម្មវិធីបុណ្យផ្កាសាមគ្គីមួយសម្រាប់ទ្រទ្រង់កម្មវិធីមង្គលជីវិតក្រោមពន្លឺព្រះធម៌វត្តបទុមវតី កម្មវិធីនេះក្រោមបរិទ្ធដំណេះផ្ដួចផ្ដើមដល់ពងពោះរបស់សម្តេចព្រះមហាសុមេធាធិបតីកតិឧទេសៈបណ្ឌិតនួនង៉ែតសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាបច្ចុប្បន្នអធិការវត្តបទុមវតីដែលកម្មវិធីនេះបានផ្សព្វផ្សាយប្រធមទេសនាតាមទូរទស្សន៍ My TV ចាក់ផ្សាយរៀងរាល់ថ្ងៃច័ន្ទថ្ងៃពុធថ្ងៃច័ន្ទនិងថ្ងៃពុធវេលាម៉ោង6ល្ងាចហើយនឹងតាមចាក់ផ្សាយតាមទូរទស្សន៍តតកោរៀងរាល់ថ្ងៃអង្គារវេលាម៉ោង5:30ល្ងាច ជារៀងរាល់ពេលរវេលាតាមកាលបរិឆេទខាងលើដើម្បីនឹងបានផ្សព្វផ្សាយនៅប្រធរហើយថ្ងៃនេះក៏ជាថ្ងៃ14រោចខែមិថុនាឆ្នាំរកានុពស្សៈពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី14កុម្ភៈឆ្នាំ2018 ក្រោមការចាត់ចែងរបស់ព្រះមុនីកោសលខឹមសានព្រះមេគុណរាជធានីភ្នំពេញមួនលើដោយរាជាគណៈប្រមន្ត្រីសង្ឃសហការីជុំវិញរបស់លោកផ្ទាល់បានរៀបចំចាត់ចែងឲ្យមានកម្មវិធីបុណ្យការមួយនេះឡើងដើម្បីនឹងបាន ប្រមូលនៅបច្ច័យជាធនធានថវិកាសម្រាប់ទ្រទ្រង់នៅកម្មវិធីនេះឲ្យមានដំណើរការតទៅទៀតដែលនៅក្នុងប្រក្រមនេះកម្មវិធីនេះបានប្រព្រឹត្តមកអរិយកាលមួយឆ្នាំគត់អញ្ចឹងអលោកអ្នកសាធុសប្បុរសប្រុសស្រីទាំងអស់បានជ្រាបហើយថា កម្មវិធីបានប្រព្រឹត្តឡើងជាបន្តបន្ទាប់តាំងពីវេលាម៉ោង3មកបានធ្វើបទនមស្ការសមាទានសិលថ្វាយបង្គំបរតនត្រៃយកបុណ្យយកកុសលមួនលើដោយការចម្រើនបព្វរិទ្ធទៀតផងបានរួចចប់សពគ្រប់ជាស្រេចបាច់រហូតមកដល់ពេលនេះក៏មានការអរតនានិមន្ត ប្រធមកថាដើម្បីបានសម្ដែងនៅពធទេសនាបែបសង្គីយនីក្រែ 3
ដោយមានខ្ញុំមកកណ្ណាធម្មភាពដែលញោមញាតបានស្គាល់ហើយដែលអាត្មាហៅថាវត្តវិមានដៃជះខ្ជិលបើហើយតទៅទៀតបើស្គាល់ទៅហើយនឹងញោមម្ចាស់វេននៅនេះក៏គោកទៅរាល់ទៅពេលហ្នឹងហើយជាមហាកាសបជាអ្នកសួរសំណួរទៅបឋមាចារ្យបណ្ឌិតទាំងពីរព្រះអង្គទៀតដើម្បីឆ្លើយនៅបញ្ហាកម្មទាំងឡាយដែលពាក់ព័ន្ធទៅនឹងកម្មវិធីបុណ្យផងហើយថ្ងៃនេះគឺថាមានប្រកណ្ណកធរសួរបែបជាប្រកណ្ណកធរសួរតណេះបន្តិចសួរតណោះបន្តិចមិនដឹងចាំតណាទេអញ្ចឹងគ្រាន់តែព្រះអង្គដែលមានទួនាទីឆ្លើយដែលគង់លើធម្មវាសនៈខាងស្ដាំគឺប្រគុណម្ចាស់ប្រធមខូសាចាបណ្ឌិតឃីសវណ្ណរតនាជាសកលវិទ្យាការរងនៃពុទ្ធិកសកលវិទ្យាល័យវិស័យនូរាជផងព្រះជាគណៈថ្នាក់តោនិងជាបច្ចអធិការវត្តមង្គលវ័នហៅស្វាយដង្គមជាព្រះឧបល័យជាអ្នកមានទួនាទីឆ្លើយតាមប្រវេនីឆ្លើយប្រវេនីបើណាលើថ្ងៃនេះឆ្លើយប្រកណ្ណកធរចំវេនីឆ្លើយវេនីចំធរឆ្លើយធរអញ្ចឹងអត់រើសមុខទេថ្ងៃហ្នឹងបណ្ឌិតមកពីឥណ្ឌាហ្នឹងសកលវិទ្យាល័យញូដេលីឥឡូវប៉ះបណ្ឌិតនៅស្រុកខ្មែររាជបណ្ឌិតភាកម្ពុជាអាហ្នឹងតើទៅណាម្ដងនេះបរិយមប៉ះពលៈអីក៏អីមែនទេឬប៉ះទស្សកម្មប្រើសិលអស់ទៅកណេះនោះមុនអាគមមានទាំងប្រមាណបានរៀនពីសិលវិជ្ជាមុនគ្រូឯណាឲ្យមកទាំងអស់យកមកផ្គុំនៅទៅនឹងថ្ងៃហ្នឹងហើយប្រគុណម្ចាស់ដែលល្បីល្បាញមិនធម្មតាដែរគង់នៅលើធម្មាសនៈខាងឆ្វេងនេះព្រះគ្រូវជិរបញ្ញោគូសុភាពព្រះគ្រូសោតស្ដាំវត្តគុលតតឹងគុលហើយតតឹងទៀតអ៊ីក្រាក់ហើយនៅតតឹងផ្លូវទៀតអូតគេដើមហួយតែហ្មងណែយ៉ាងម៉េចយ៉ាងតតឹងមកប្រវល់ឲ្យទៅបដ ாய் វិញឲ្យផ្លូវគេដើរសួរឥឡូវហើយអញ្ចឹងលោកជាព្រះអនន្តព្រះអនន្តខ្លាំងណាស់លោកញាតជ្រែកទឹកជ្រែកដីក្នុងកាលសម័យព្រះចាំធវនីគ្មានខ្ចោះអត់ចន្លោះតាណាទេចាំណាស់ឥឡូវគិតថាអញ្ចឹងដែរទៅអនន្តសន្មត់ហ្នឹងគិតថាចាំចេះអញ្ចឹងដែរទៅណាអើល្បីល្បាញក្នុងការអប់រំកាយវាចាចិត្តពុទ្ធបរិស័ទស្ដាប់បានយល់ចូលចិត្តច្រើនអញ្ចឹងក៏ឆ្លើយនៅប្រកណ្ណកធម៌ដែរចំតណាធម៌ចំតណាវិន័យក៏ឆ្លើយតាមនឹងទៅចុះអញ្ចឹងគិតថាតែងតាំងងារល្មមប៉ុណ្ណឹងកុំឲ្យខាតពេលមិនបាច់ចាំសួរព្រមព្រមទេមកដល់លឿននេះទៅហើយកោចូលនឹមហើយជាប់ខ្សែកន្លោះជាប់ខ្សែទៀមទៅទៀតមានតកោលកាន់ដៃមានទៅណាទៀតឲ្យបើព្រមចុះដល់ចេញចុះព្រោះគេមុនហើយទទួលមកអស់មកទំហឹងមួយខែពីរទៅហើយបើអញ្ចឹងចាំងចាំងត្រូវតែទៅកាត់ផុកកាត់ជ្រំកាត់ភក់កាត់ដីកាត់ភ្លឺកាត់ស្រែល្បិចក៏ត្រូវទៅទៅដែរឲ្យដល់គោលដៅប្រមាណជា1ម៉ោងជាងប៉ុណ្ណឹងទេញោមញៀនហើយបញ្ចូលអស់2ម៉ោងយ៉ាទេទេអស់ស្ងាត់ញោមញៀនអាលីងឆេងពីមុខហ្នឹងកន់ទៀតសតាចាមួយចាំយកមេក្រូអត់តាមទាំងហែអីចាំយកមេក្រូទៅទៀតអាចាចប់ត្បងនឹងបើអញ្ចឹងគិតទៅអ្នកទេសនានឹងគិតតាមនឹងទៅឥឡូវថ្ងៃនេះ
บนกาสามกีพองหายก็จีทไงมุ้ยได้จีทไงดอกบุญกงเพะได้ขนมสังคมยืงจีไปใช้ยุบจวนมวยจมนู่นเด็กประมาณเปล่าได้กงปงแต่ตัวนู่นข่าวท่าอัดเดือบในบัพปะทัวบ่ไปนี้บ่ระเตผ่องปนดาแล้วโดยสบายอินเทกได้ผู้การอบรมนั้นจานตามปทัวติสนาอบรมตามบัตรสุตูตัวให้กับเมียนการนายนอมปีดีรัฐาปิบาลผ่องได้เมียนกระทรวงอบรมอยู่จนนังไกลาลูกบ้านเจงนู่กู้การแนวมดาปจิปุรัตเกี่ยวกับการยุบจนระบายเยื่อนั้นเหมือนเอาชั่วจะบาลเรื่องปัญหาได้เหมือนกูดเถื่อนุผ่องได้ให้ขนมดังเตี้ยก็เมียนผมบกเรียรทาไปบาลระบายเยื่อกับลูกบ้านแนวมเรื่องนั้นมวยจุ่มนวลเอาดาติดตามกู้การตรมตรือผ่องได้ปนท้ายดาวทั้งไงนี่เหรอแล้วนี่คือทำเมียนถอดตู้หรือตู้พ้องเมียนซีติอันให้เมียนไลฟ์ตัวปีตามประกวนบันไดสังคมเฟซบุ๊กพ้องจังพี่น้องกันนาธรรมะก็จังเป็นลิขิตแตกได้เรื่องจะตรงทั้งไงดับบุญกองแพร่นั่งนะโยมเนียนดับใบอายุลอันปีปภพท่าตาเมาปีหน้าหายเต่าหน้าหายคลำซาบ่มน้องในทีวีนั้นเพื่อดำใบอวัยนะเพื่อดำใบอวัยให้ดำใบหน้าจังยืนตั้งอักเนี้ยจีพุทธศาสนาเกิดจวนจีไปจีจิตขมายตั้งมูลได้จีเนี่ยเมียนดำกติจีดเมียนมณฑสิกาจีดเมียนตึกใดรู้หนึ่งมีนปุษสะวงตะโกลมีนจิตมีนศาสนามีนพระมหากษัตริย์เนื้อโลกนี้มวยหนึ่งเกได้จังกอบใบยลกอบใบดังหายกอบใบมีนจมห่ออิจบาลวะทายืงมีนจมห่อกาเปียไว้หายยืงดาวตัวนาจังยืงกอบใบยลตั้งอักเนียโยมเย็ดก็ใบเมียนหายโยมเย็ดเมียนกงชาวทิศก็ใบตำรังตึกได้ดำใบอัดบ้านจมรงจมร้านกงวงเวชไงตึงอักเนี้ยต่อติดแผ่นใดมันอามาตะเดียกงแต่ใบชายแผ่นใดกงแต่ใช้กับใช้กันเลยกับปนยืนจังเคยขมายดึงนะจังเชื่อว่าปทวาขมายแบบใบนี้ตึมเนียมตึมรอบปูซาอัตตาสัญญาณจิตปลังจิตขมายนั้นไอ้อายุในแผ่นใดหนึ่งได้หายทามุ่ยกับจังเคยจังได้นะกับปั้นได้ดำไปเอานึ่งเนอทัดเทกงวงบ้านต่อแต่ยืงเจ้าไทยรสาได้เรื่องต่างหนึ่งอัตมีเนี่ยน้ามาไทยรสาจะนู้ยืงตีจังเฮืองต่างหนึ่งเลยยืงจีเนี่ยอภิเรียจีเนี่ยเรียสาไอ้บ้านลอปสาโดยการปรองประยัดปัวบ่มพอนไอ้จังยืงแต่โยนในถาดับบุญกงเพนั้นจีอังเล่แก่หาวิทาวันทายส์เดย์ไงดับบุญกงเพนั้นแก่เอาชิมุกรรมวิธีนะบ่มุกรรมวิธีนั้นวันทายส์เดย์บารังหามิบาลังตังบาลังนั่นไงบาลังตังจังเรื่องนั้นการในขนมกฤษฎวัติใบศตวรรษที่3นี่คือศักรายនៅอาณาจักรโรมแม่นเนาะហើយបច្ចុប្បន្ននឹងគឺអ៊ីតាលីសពថ្ងៃហ្នឹងកើតឡើងដោយមានបព្វជិតមួយឈ្មោះហៅថា Valentine's ណាហៅថា Valentine បើបារាំងគេថា Valentin de Tainy ឈ្មោះគេនោះណាមានបព្វជិតមួយហ្នឹងគាត់បួសនៅក្នុងសាសនាគ្រឹះសាសនាហ្នឹងគាត់កាន់កាប់ឆើតមួយអញ្ចឹងទៅ
ឆើចនឹងវត្តគេដូចចឹងដល់ពេលមួយគាត់បព្វជិតនឹងលោកប្រឆាំងនឹងរាជបញ្ជារបស់អធិរាជអាណាចក្ររ៉ូមប្រឆាំងថងតាណាអាណាចក្ររ៉ូមនឹងអធិរាជនឹងឈ្មោះថាក្លូតទី2បានចេញបញ្ញត្តិមួយថាមិនអោយយុវជនយុវនារីនឹងរៀបការរៀបអាពាហ៍ពិពាហ៍ក្នុងវ័យក្មេងទេចាំដល់ចាស់នោះដោយហេតុថាទុកកម្លាំងយុវជននឹងធ្វើតបធ្វើទៅហ៊ានទៅច្បាំងព្រោះកាលនោះគេកើតសង្គ្រាមបើអញ្ចឹងគេយកទៅច្បាំងចំពោះណាណាដែលគេចាត់ទុកថាជាសត្រូវនឹងគេយកកម្លាំងយុវជនហ្នឹងណាព្រោះគេកែនធ្វើតបធ្វើទៅហ៊ានអញ្ចឹងទៅដល់អ្នកបួសហ្នឹងឈ្មោះវលិនថាញហ្នឹងគាត់ប្រឆាំងថាជារឿងអយុត្តិធម៌អញ្ចឹងទៅគាត់នៅតែព្យាយាមគូផ្គងយុវជនស្ត្រីបរោះហ្នឹងជាប្តីប្រពន្ធនៅនឹងឆើចហ្នឹងព្រោះគេមានសន្យាចំពោះមុខកតចំពោះមុខអតិទេពនឹងគេរៀបការនោះណាបើដល់អញ្ចឹងទៅល្បីល្បាញខាងហ្នឹងឮដំណឹងហ្នឹងដល់អធិរាជណាអ្នកចាក់អាណាចក្ររ៉ូមឮអញ្ចឹងតែបើអញ្ចឹងអធិរាជហ្នឹងបញ្ជាតបដែលស្មោះស្ម័គ្រនឹងព្រះអង្គឲ្យចាប់អ្នកបួសបព្វជិតឈ្មោះវលិនថាញហ្នឹងយកទៅឃុំយកទៅដាក់គុកដល់អញ្ចឹងទៅរីឯវលិនថាញនេះគាត់មានតំណែងតំណងជាមួយនារីម្នាក់ឈ្មោះថាជូលៀឬហ្សូលីយ៉ាមានតំណែងតំណងដោយសេចក្តីស្រឡាញ់ស្នេហាជាមួយនារីម្នាក់ហ្នឹងជាកូនរបស់ឆ្មាំគុកមានការតំណែងតំណងគ្នាតាមលិខិតស្នាមអីចឹងទៅដល់ពេលនោះផ្ដល់នៅសេចក្តីស្រឡាញ់និងសេចក្តីសន្តោសជាច្រើនចំពោះនាងនោះដោយមនោសញ្ចេតនាដ៏ជ្រាលជ្រៅតាមបែបគេអញ្ចឹងទៅនិយាយពីបរិជានេះអធិរាជនឹងដល់ពេលវេលាដែលត្រូវយកវលិនថាញនឹងទៅកាត់ទោសហើយទៅប្រហារជីវិតទូបីវលិនថាញខំប្រឹងអង្វរកយ៉ាងណាសុំទៅរួចជីវិតព្យាយាមពន្យល់អំពីសក្តិស្រឡាញ់សក្តិសម្ដោះរបស់លោកចំពោះនារីនោះយ៉ាងណាយ៉ាងណាក៏នៅតែមិនព្រមរហូតដល់ថ្ងៃយកទៅប្រហារជីវិតគឺប្រហារជីវិតបង់នៅថ្ងៃ14កុម្ភៈហ្នឹងដាក់អោសចងអោសតាមផ្លូវអីចឹងទៅប្រហារជីវិតកាលនោះអញ្ចឹងក៏ស្លាប់ទៅដល់ឡៃអ្នកកាន់សាសនាគ្រឹះហ្នឹងនិយាយរឿងពិតតាមឯកសារព្រោះណាហ្នឹងអ្នកកាន់សាសនាគ្រឹះទាំងឡាយទាំងពួងហ្នឹងមានសេចក្តីអាណិតអាសូរចំពោះបព្វជិតឈ្មោះវលិនថាញហ្នឹងខ្លាំងណាស់ក៏នាំគ្នាចេះតែដល់ថ្ងៃ14កុម្ភៈនេះមែនតើទៅដំបូងឡើយគេធ្វើថ្ងៃ15ទេរឿងចាំមកបច្ចាក់អង្គរបន្តិចប៉ុន្តែក្រោយមកអ្នកសម្ដេចបាបចនពូលទី1បានផ្លាស់ពីថ្ងៃ15មកធ្វើថ្ងៃ14វិញដើម្បីឲ្យចំថ្ងៃប្រហារជីវិតវលិនបព្វជិតឈ្មោះវលិនថាញធ្វើរំលឹកថ្ងៃប្រហារជីវិតនឹងឯងរំលឹកអតិសដល់អ្នកបួសនឹងដែលមានសេចក្តីស្រឡាញ់មានសេចក្តីសន្តោសនឹងឯងមួយទៀតបំណងមួយទៀតខ្លឹមសារមួយទៀតគេធ្វើអតិសរំលឹកដល់អតិទេពឈ្មោះហ្វុយនូសជាអតិទេពផ្នែកខាងកសិកម្មគេយល់ថាអតិទេពផ្នែកខាងកសិកម្មនឹងបានផ្ដល់នៅការដាំដុះឲ្យរីកចម្រើនលូតលាស់ច្រើននៅទីនោះគេយល់ថាអញ្ចឹងគេជឿថាអញ្ចឹងចឹងគេធ្វើអតិសទៅគេយល់ថាអតិទេពនឹងជាអ្នកសង្គ្រោះនៅអាយុជីវិតសត្វនៅក្នុងស្រុករបស់គេសង្គ្រោះនៅអ្នកកងវិលជាមព្រោះជាមពេលនឹងមានពពួកចោសត្វចោសាហាវមកខំស៊ីអីចឹងទៅចឹងគេដឹងគុណគេធ្វើរំលឹកទៅអតិទេពឈ្មោះហ្វុយនូសអតិទេពកសិកម្មនឹងធ្វើថ្ងៃ15ទេកាលនោះពាក់កណ្ដាលខែកុម្ភៈទេដល់ក្រោយមកទៀតបានសម្ដែងបាបចនពូលទី1លោកបង្ខិតពី15មកថ្ងៃ14វិញដើម្បីដាក់ឲ្យចំថ្ងៃប្រហារជីវិតបព្វជិតវលិនថាញណាឥឡូវណាមើលខ្ញុំណាឥឡូវប្រភពមកពីណាមកពីក្រុងរ៉ូមអាណាចក្ររ៉ូមប្រទេសអ៊ីតាលីដល់បំណង
រំលឹកទៅដល់អាទិទេពទី1 for Venus ទី2ដើម្បីរំលឹកដល់បព្វជិតឈ្មោះ Valentine ដែលត្រូវបានប្រហារជីវិតនៅថ្ងៃនោះ14កុម្ភៈនឹងរឿងតំណឹងយំណាស់នឹងដោយសង្ខេបដោយសង្ខេបអញ្ចឹងនៅស្រុកគេក៏គេធ្វើរៀបចំពិធីនឹងតតទៀតថ្ងៃតតគ្នាអញ្ចឹងទៅថ្ងៃនឹងអញ្ចឹងទៅគេក៏ឲ្យផ្កាគ្នាអីអញ្ចឹងទៅប៉ុន្តែមិនជាធ្វើធំដុំហួសហេតុអីទេមកដល់ពេលនេះតិចតួចទេនឹងពេលដល់ពេលនឹងតិចតួចទេគេសង្កត់ធ្ងន់ទៅថ្ងៃ25ធ្នូថ្ងៃបុណ្យព្រះស្មាស់ឯនោះទៅវិញជារឿងសំខាន់របស់គេទៅវិញដល់យើងឯណេះសម័យកាលសកលភូបនីយកម្មបែបទីផ្សារសេរីនិងបែបបព្វធរអញ្ចឹងវាត្រូវហូរចូលមកទាំងសេដ្ឋកិច្ចទាំងវប្បធម៌សាសនាទន្ទឹមនឹងនោះប្រទេសកម្ពុជាយើងក៏ប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងយើងមិនអាចបិទសិទ្ធិជំនឿបិទសិទ្ធិគោរពធ្វើតាមទេក៏ប៉ុន្តែអ្វីដែលសំខាន់ដែលយើងត្រូវគិតត្រូវពិចារណានោះហើយយើងត្រូវប្រកាន់ជំហរនោះគឺយើងជាខ្មែរខ្មែរមានអ្វីខ្លះខ្មែរមានមកប្រមាណ10,000លានឆ្នាំហើយខ្មែរមានប្រពៃណីអីខ្លះអញ្ចឹងបើយើងនិយាយពីទឹកដីធំទលំទលាយណាស់បើយើងមើលទៅក្រោយបន្តិចសម័យអង្គរមុនអង្គរទឹកដីយើងធំទលំទលាយម្ដងឯនេះយើងនៅមានតែយើងសល់ប៉ុណ្ណឹងចឹងយើងត្រូវព្យាយាមរក្សាអាប៉ុណ្ណឹងឲ្យមានបព្វធម៌ឲ្យមានសាសនារបស់យើងហ្នឹងនៅរហូតទៅគ្មានទ្រឹស្ដីណាគ្មានអាវាតណាប្រសើរជាងអាវាតរបស់ព្រះពុទ្ធទេសិក្សាអស់ហើយយល់ទៀតក្នុងភ្នោះហ្នឹង730ឆ្នាំសិក្សាទៅរឿងហ្នឹងមើលទៅអត់មានសោះប្រសើរឡើយជាងព្រះបរមពុទ្ធវិទ្យហ្នឹងគឺពុទ្ធរបស់ព្រះពុទ្ធហ្នឹងគឺអត់មានទេសូម្បីតែប្រាជ្ញនៅប្រចាំប្រទេសនៅអឺរ៉ុបក៏បានពោលដែរថាទ្រឹស្ដីដែលល្អប្រសើរដែលអាចរស់ជាមួយមនុស្សអាចរស់ជាមួយនឹងធម្មជាតិបានមានតែព្រះពុទ្ធសាសនានឹងឯងអាហ្នឹងអ្នកប្រាជ្ញបារម័នណូអ្នកប្រាជ្ញវិទ្យាសាស្ត្រអាញ់ស្តាញក៏ពោលអញ្ចឹងពោលអញ្ចឹងណាថាមានតែព្រះពុទ្ធសាសនាទេដែលអាចមនុស្សសម្របសម្រួលជាមួយមនុស្សបានសម្របសម្រួលជាមួយធម្មជាតិបាននឹងអាញ់ស្តាញថាអញ្ចឹងអ្នកប្រាជ្ញវិទ្យាសាស្ត្រផ្នែកបរមាណូមុនគេអញ្ចឹងយើងអត់មានអីចាំបាច់ទៅទទួលនៅអវ័យមួយដែលជារឿងមិនគួរក៏បីហើយយើងយកមកប្រែคลายបានន័យថាយើងយកទៅប្រែคลายឲ្យទៅជាថ្ងៃហើយបកប្រែនោះដាក់ថ្ងៃបុណ្យសង្សារអញ្ចឹងទៅណាហ្នឹងហើយបកប្រែនោះវាអត់ត្រូវរឿងគេទេបើនឹងចេះតែបកអញ្ចឹងទៅយុវជនស្ត្រីបុរសហ្នឹងយកផ្កាឲ្យគ្នាទៅវិញទៅមកអញ្ចឹងទៅបង្កើតនៅភ្លើងស្នេហាអញ្ចឹងទៅណាបើបង្កើតឡើងកើតចុះបង្កើតឡើងតែភ្លើងឆេះឆេះទុលដល់តែឆេះអញ្ចឹងទៅរឿងអីបងវាកើតຕົកបុកម្នាញ់ដល់ខ្លួនដល់គ្រួសារដល់សង្គមមានបញ្ហាច្រើនមានវិបត្តិច្រើនដែលកើតចេញពីរឿងហ្នឹងវាទៅជាប៉ះពាល់ដល់ប្រពៃណីទំនៀមទម្លាប់ល្អរបស់យើងដែលធ្លាប់មានម្ដាយទុកឪពុកដាក់សំពះនោះទៅប៉ះពាល់រឿងទាំងអស់ហ្នឹងបាត់បង់នូវព្រហ្មចរិយធម៌រវាងបុរសស្ត្រីរបស់ខ្មែរបង្កើតនៅវប្បធម៌ទុំមុនសកលនៅតាណាណាទុំមុនសកលកើតឡើងនឹងឃើញទេដើរចោលផ្ទះចោលសម្ភៃអញ្ចឹងទៅនៅលើផ្ទះសណៈណោនៅទៅនោះអាហ្នឹងរឿងនៅទៅហ្នឹងប៉ុណ្ណានឹងបាត់បង់នៅសក្តីល្អព្រហ្មចរិយធម៌អស់រលីងអញ្ចឹងយើងត្រូវបែរមកវិញ
บายมารอเรื่องยืงวิ่งได้ที่เรื่องละอ้อเรื่องที่จุ่มร้านรุ่งเรื่องเรื่องได้ทำไมเมียนปะปีนี่ละอ้อแต่เนียมแต่รับละอ้อพุทธศาสนาละอ้อได้คลายเต้าจีบเป็นลังเกียจคลายเต้าจีอัตตาสัญญาณเกียจด้วยหายยืงแต่ซาอ้อแต่นั่งอันวัดปัดบัดเต้าไอ้บานละอ้อวิ่งภาษาเกียจเชียนโยกระบักเกมาเถื่อระบักยืงบักนายโยบักเกมาเถื่อบักยืงยูยูเต้ายืงปัดลุ่นไอเปรียบโดยเจี๋ยยังจิตตุกยังวันนั้นในกระดาษทะเลยังจิตตุกยังในเปรนาได้ตุกนั่งเติมบกหัวมีนตึกนั่งโจมเอาคลาคลาอยู่อยู่ตึกตึกนั่งกันในชาลังชาลังโอ้ยปากระนายยังเหมือนปลายตึกนั่งเชิงเทยังเล็กกระดาษทะเลหายยังเหมือนเชียร์ยิมบาดตึกนั่งเชิงเทยังเล็กกระดาษทะเลไอ้ยังอัดไอ้ยังเต้าแต่บาดตึกนั่งเชิงทำใบบัตรทองทำนาเติมหมกเทียนบานในท้ายังก็มอยเล็กตู้นั่งกี่มอยยังยังเติมเก๋แต่ยังเติมดังทายยังได้จะหน่อยหน้าใช่ป่ะยังเมียนโกกาใช่ป่ะเมียนจมหอใช่ป่ะเมียนเครื่องกาปีใช่ป่ะล้วเมียนตื้อได้ใช่ป่ะล้วอันนั้นยังอัดบัตรมองเงยตู้ยังอัดเล็กเจตึมกละโฮต่อตึดังโยมยินนะนั่งนั่งยืนโยมยินอะไรเต้วัยปัจจุบันหายกีธาอัดเกิดตื่นหึงนั่งนู่นนั่งโดยทมอมดงเด็กกระดาสมดจังไอเลิกปัจจุบันนาก็มันเกิดแน่กระเพาะในจังยีโกนชายพวกทำนายนึกกิจโจมือสนับชาน่ะนั่งไอโยดิจัตุรุตัวเตี้ยใบจังยัยบานลือจังออกเนี่ยเต้กลายบานไปยาวคลายัยน้องในละอ้อเต้อยู่ไปจนอยู่ไปในรีกรมขังน่ะธรรมะอาธรรมะบูรเฮาได้นังเอ้ยอาธรรมะควาลเหือนังเต้กรมควาลกรมแต่ขังไอ้นู่อาธรรมะมันจะนายนเต้ถือไอ้ยุนิเต้บรรทัดทักกรรมอ้อยไปกูธรรมะนังอาธรรมะจังละอ้อเต้มาจังเอ้ยสุนกุมละอ้อบาปทอละอ้อปะปีนี่ละอ้อจังเต้มันจังเคยโยมยึดเข้าตึกพเนจรนั่งได้ใส่เฮืองต่างอ่างนั่งดินั่งไงพอช่วยคนนี้ประสังไปนี่ประสังช่วยจังตายนั่งไงช่วยจังตายมันจังช่วยเด็ดเตี้ยเต้านั่งไงไปนี่ประสังคนนะสมัยทอตาละเฮานั่งจังกรมตาไอเชิญไปใครกินมันสบายชัดใจแต่ดาวไปอุปไลไปทำมาคูซาจามันดึกมันนอนอะไรจังยี่ปีพลอยพลอยเด็ดเถิดดาวสมัยวิทย์ชีวิตเด็กบางยืนนั่งสมัยวิทย์ชีวิตเด็กบางยืนตาเด็กมุกสมัยยุบไปจนยุบวันรีพุทธบารสัตกรุบจมปูกรุบสุดท้อวันนั้นต่างหากดำไปเอาชีวิตนั่งเนี่ยดาวพลอยเต้าพลอยละอตามกูทอหรือบอกปัสมาสัมพุทธิอมจ้าได้บางบานสำนายเฮ้ยได้ยื่นกฐาพลอยนามันละอ้อจีเวียงพลอยนาเกราะจีเวียงเอ้ยจบพลอยละอ้อได้ทั่วเอาชีวิตนั้นคลายตัวชีวิตอดดำก็ให้ท่าอดดำชีวิตชีวิตภาษาขปงปู่บัดตามพระบรมพุทธวิญภาษาสตาจาจารยาวงพระองค์ตรงสำนายธรรมิกดาตามกูลกาท่อเมียนประมาณอย่างโสมอธิบายรายรับโสมรัตนีรัตนัตรยังนาเมียมีหังขยมพระองค์โสมกราบสัมเพนามาสกาทวายมงคลรมลักนกุลปรัตนาตรัยดาวสิกรีกรุปจิรทลาอย่างไกรเลงพันเตมหากัสสปะบ่อเป็ดสำนักพระมหาไทยโดยจำรานสดับสำนักบริยายมากำบังมันเปรัวนังจังลุ่ยเราไปเหยียดล้างเราจังมาแพงมันนั้นเหยียดล้างโอ้นรกเกรติสนาโอเกทาบานเตอัดนังสมเจ๋งเจ๋งดื้อเจ๋งเ
សូមក្រាបអភិវន្ទនកិច្ចសម្ដេចព្រះមហាសមេធាធិបតីកតិឧទ្ទេសបណ្ឌិតនុនង៉ែតសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ដោយវត្តប្រណិប័តរជ្ជរាជរើបំផុតសូមនមស្ការគណៈកូនចាស់គ្រប់ព្រះអង្គចម្រើនពរលោកជំទាវញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់ផ្លូវត្រូវបប្រតិបត្តិសម្រាប់យើងជាពុទ្ធបរិស័ទជាពិសេសគឺគរិយាគឺជាផ្លូវមួយដែលព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់ត្រាស់សម្ដែងមកសម្រាប់យើងគឺមាននៅក្នុងពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធសម្បីតែការសម្ដែងប្រធម៌របស់ព្រះអង្គទៀតសោតក្នុងកំឡុង45ព្រះវស្សានោះក៏គឺដើម្បីដឹកនាំមនុស្សសត្វទាំងឡាយឲ្យប្រព្រឹត្តដើម្បីឆ្ពោះទៅរកប្រយោជន៍និងមង្គលជីវិតនោះឯងក៏សូមចាប់អារម្មណ៍ផងដែរកម្មវិធីផ្សព្វផ្សាយប្រធម៌នេះដែលឈ្មោះថាមង្គលជីវិតក្រមលុបប្រធម៌ក្រមពន្លឺមង្គលជីវិតក្រមពន្លឺប្រធម៌ជាកម្មវិធីឈ្មោះបរោះល្អមង្គលជីវិតមានន័យថាជីវិតប្រកបដោយមង្គលប្រកបដោយសិរីសួស្តីក្រោមពន្លឺប្រធัวណាធម្មទីបៈបើជាពាក្យបាលីណាធម្មប្រទីបពន្លឺប្រធัวប្រធัวប្រៀបបានដូចជាឱសថក៏មានពន្លឺដែលអាចទ្រលមិនចាំងផ្លូវឲ្យយើងបប្រតិបត្តិតាមដើម្បីបាននូវប្រយោជន៍នោះគឺជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូក្នុងបណ្ដាប្រធម្មទេសនាទាំងឡាយរបស់ព្រះជិនស្រីនៃយើងក៏មានពធជាច្រើនដែលបានសម្ដែងចំពោះគរិយាគឺអ្នកមានផ្ទះមានក្រុមគ្រួសារដើម្បីបានគោរពបប្រតិបត្តិឆ្ពោះទៅរកសេចក្តីសុខសេចក្តីចម្រើនឆ្ពោះទៅរកមង្គលនៃជីវិតក៏ដូចជាឆ្ពោះទៅរកការកាត់បន្ថយជាបណ្ដាបណ្ដានៅសេចក្តីទុក្ខទាំងឡាយទាំងពួងព្រមទាំងធ្វើដំណើរឆ្ពោះទៅរកនៅការសម្រេចនៅធម៌បានដល់នៅមគ្គផលនោះគឺជាពុទ្ធបំណងដ៏ប្រសើរក្នុងព្រះបេសកកម្មឬថាក្នុងការស្វែងរកនៅប្រធัวនិងការផ្សព្វផ្សាយនៅប្រធัวរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូក្នុងកន្លែងមួយក៏ព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់សម្ដែងអំពីជីវិតដ៏ឧត្តមដោយគាថាថាកម្មង វិជ្ជាចធម្មោចៈសីលង ជីវិតមុតតមង អេតេនមច្ឆាសុឆន្ទេ ណកោតេនធនេនធនេនវា មានសេចក្តីថាសត្វទាំងឡាយរមែងបរិសុទ្ធដោយអថង្គិកមៈគឺកម្មមួយធម៌មួយវិជាមួយធម៌មួយនិងសិលមួយដែលជាឈ្មោះនៃជីវិតដ៏ឧត្តមមិនមែនសត្វទាំងឡាយមិនមែនបរិសុទ្ធដោយកោតឬដោយទ្រពទេក្នុងន័យនេះជីវិតដ៏ឧត្តមនឹងត្រូវប្រកបដោយធម៌4យ៉ាងទី1គឺកម្មៈទី2វិជ្ជាទី3ធម្មៈទី4សីលៈគឺសិលជីវិតមុតតមង្គជាជីវិតដ៏ឧត្តម
ដែលមានសម្ដែងនៅក្នុងព្រះគម្ពីរសុត្តន្តបិដកសង្យុត្តនិកាយសគាថវៈភាគ29ទំព័រ85នៅក្នុងប្រគាថានេះក៏មានសេចក្តីបញ្ជាក់ថាកម្មគឺបានដល់មគ្គចេតនាពលគឺជាចេតនាដែលបាញ់ឆ្ពោះចំពោះទៅរកផ្លូវនៃការបដិបត្តិឈ្មោះថាកម្មៈទី2វិជ្ជាបានដល់សម្មាទិដ្ឋិនិងសម្មាសង្កប្បៈពលគឺជាអង្គ2នៃអថង្គិកមៈណាសម្មាទិដ្ឋិសម្មាសង្កប្បៈធម្មៈបានដល់សម្មាវាយាវាយាមៈសម្មាសតិនិងសម្មាសមាធិគឺជាអង្គ3នៅក្នុងអថង្គិកមៈទាំង8សិលៈបានដល់សម្មាវាចាសម្មាកម្មន្តៈនិងសម្មាអាជីវៈអង្គ3ទៀតនៅក្នុងអថង្គិកមៈសង្ខេបសេចក្តីមកជីវិតដ៏ឧត្តមគឺត្រូវប្រព្រឹត្តតាមអថង្គិកមៈពលគឺផ្លូវដ៏ប្រសើរមានអង្គ8ដែលរួមមកគឺសិលសមាធិនិងបញ្ញាអង្គទាំង8ហ្នឹងឬហៅម្យ៉ាងទៀតក្នុងប្រធាននេះគឺកម្មវិជាធម៌និងសិលក្នុងន័យធម្មតាយើងអាចនិយាយបានថាដើម្បីបានជីវិតប្រសើរជីវិតខ្ពង់ខ្ពស់នោះគឺត្រូវមានការងារកម្មៈគឺការងារវិជ្ជាត្រូវមានចំណេះចេះដឹងយល់ដឹងផ្លូវលោកផ្លូវធម៌យល់ដឹងអំពីអាក្រក់អំពីល្អសខ្មៅគុណទោសកុសលអកុសលបាបបុណ្យជាដើមនឹងក៏វិជ្ជាធម្មៈក៏បានដល់សីលធម៌ចរិយាធម៌ការប្រព្រឹត្តល្អដែលជាមង្គលជីវិតរបស់យើងបើយើងជីវិតមានធម៌ហ្នឹងគឺជាជីវិតមានមង្គលហើយមានសេរីសុស្ដីសម្ដេចព្រះមហាថេរបានរៀបរាប់មកអំបញ្ញមិញអំពីទិវាថ្ងៃ14កុម្ភៈហ្នឹងក៏បើយើងប្រះចាក់នៅធัวនឹងនាំមកនៅសេចក្តីតក់ទោសគ្រោះថ្នាក់សេចក្តីតក់សោកផ្សេងៗឬក៏រហូតដល់មានបញ្ហាដែលបង្កឲ្យមានការបាត់បង់ជីវិតក៏មានណាបើយើងប្រះចាក់ធัวសិលគឺបានដល់ការចិញ្ចឹមជីវិតត្រូវចិញ្ចឹមជីវិតប្រះចាកនៅអបាយមុខប្រះចាកនៅចំនួន5ប្រការប្រះចាកនៅការប្រព្រឹត្តប្រកបដោយទុច្ចរិតក៏មានធัวនឹងហើយអាចនឹងជួយទប់ស្កាត់ឲ្យការប្រព្រឹត្តនឹងប្រកបដោយសុចរិតប្រកបដោយកុសលអ្នកជីវិតរបស់យើងត្រូវមានធัวមែនតើត្រូវមានធัวនៅជាមួយដើម្បីបានសេចក្តីសុខសេចក្តីចម្រើនធัวនេះមិនមែនគ្រាន់តែសំដៅថាអ្វីដែលយើងសូត្រអិតិបិសោភគវាអរហង្គឬនមោតសៈភគវតោប៉ុណ្ណោះទេសភាវៈល្អដែលប្រព្រឹត្តទៅជាប្រយោជន៍ក៏គប្បីត្រូវនៅជាមួយខ្លួនយើងជាពិសេសកាយសុចរិតវចីសុចរិតមនោសុចរិតនោះត្រូវនៅជាមួយនឹងខ្លួនយើងជាប្រចាំណាកាយសុចរិត
សុចរិតដោយកាយវចីសុចរិតអ្នកបរិសុទ្ធឬល្អដោយវាចាមនោសុចរិតគិតក៏ល្អអ្នកធ្វើល្អនិយាយល្អគិតល្អមនុស្សល្អជីវិតមានមង្គលសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុប្របីហើយព្រះបលីបានឆ្លើយឃើញថាប្រសើរល្អត្រឹមត្រូវតាមគន្លងព្រះបរមពុទ្ធោវាទហើយអញ្ចឹងជីវិតឧត្តមអញ្ចឹងបានបញ្ជាក់មិញដោយធម៌4អនុថែបញ្ជាក់មិញហ្នឹងថាដោយធម៌4មានកម្មមួយវិជាមួយធម៌មួយសាល1មាន4ហ្នឹងដែលអាចញ៉ាំងជីវិតរបស់យើងឲ្យคลายទៅជាជីវិតឧត្តមបានជីវិតឧត្តមនេះមិនសម្គាល់ទៅដោយកោតដោយតកូលដោយទ្របនោះឡើយមិនបានលោកថាអញ្ចឹងកោតតកូលទ្របជារឿងមួយជាផ្នែកមួយបើយើងចេះប្រើវាប្រកបដោយធម៌ប្រកបដោយសាលប្រកបដោយគុណធម៌ទ្របនោះនឹងបានជាប្រយោជន៍និងคลายទៅជាមានតម្លៃតែបើសិនជាមិនយកទៅប្រើប្រកបដោយគតិធម៌កលងធម៌ទេនោះនឹងคลายទៅជាសក្តីអន្តរាយដល់ខ្លួនដល់គ្រួសារនិងសង្គមអញ្ចឹងបានន័យថាម៉េចទ្របក៏អញ្ចឹងតកូលក៏អញ្ចឹងចង់តកូលជាស្ដេចតកូលជាមន្ត្រីធំតកូលជាសេដ្ឋីយ៉ាងណាយ៉ាងណាអ្នកមើលអស់មុខលោកអ្នកធំយ៉ាងណាក៏ដោយប្រសិនបើគ្មានគុណធម៌គ្មានសិលគ្មានសីលធម៌គ្មានគុណធម៌គ្មានគេហៅថាកម្មល្អអំពើល្អដោយកាយដោយវាចាដោយចិត្តគ្មានធម៌ទាំង4មិនហ្នឹងគ្មានកម្មល្អគ្មានវិជ្ជាហៅសុវិជ្ជាយកមកដើម្បីជាប្រតិបត្រូលបំភ្លឺផ្លូវនោះហើយមិនបានបំពេញតួនាទីដ៏ល្អរបស់ខ្លួនទេនោះតកូលនឹងคลายទៅជាហីណតកូលតកូលថោកទាបសង្គមថ្កោលទោសមហាជនថ្កោលទោសអានឹងប្រសើរទេញោមថាអត់ប្រសើរទេមិនមែនជាជីវិតឧត្តមឡើយអញ្ចឹងកើតមកចំតកូលខ្ពស់ត្រូវសាងខ្លួនទៀតកោតតកូលខ្ពស់ត្រូវសាងខ្លួនទៀតឲ្យមានគុណធម៌ឲ្យមានកម្មល្អអំពើល្អនៅក្នុងដំណើរជីវិតឲ្យមានទួលនីតិល្អធម៌នៅក្នុងនឹងសំដៅលើទួលនីតិរបស់ខ្លួនដែលត្រូវបំពេញឲ្យបានល្អធម៌ទាំង4នឹងបានល្អហើយបានឈ្មោះថាជីវិតឧត្តមហើយបើមានតែទ្របតកូលពងខ្ពស់អត់មានធម៌ទាំង4ហ្នឹងជីវិតអត់ប្រសើរអត់ថ្លៃថ្លាអត់អត់ឧត្តមទេនឹងនេះពធម៌របស់ព្រះសម្មាសម្ពុទ្ធអម្ចាស់នឹងខៃសក្តីបន្តិចប៉ុណ្ណឹងនេះធ្វើអត្តកថាឲ្យអនុថែបន្តិចមិនហ្នឹងបច្ចៈអនិញ្ញធម៌កោតតកូលហ្នឹងមកដើរទៅតាមមជ្ឈិមាបដិបទាផ្លូវមានអង្គ8យល់ហើយទទួលបានហើយប្រឧបល័យទុកមួនលើសិនតោះមួយខ្លួនសួរតតក្រោយទៀតសួរមកអនន្តដងកុំស្ងាបយូរពេកហួមហួមយូរទៅហើយហ្នឹងហើយអញ្ចឹងកុំឲ្យអត់ការធ្វើហ្នឹងហើយពីមុនមកឲ្យទេសនាដែរមិនឲ្យគង់នៅហួមហួមទៅឯងណាអញ្ចឹងមានអានត្រៃដែរអញ្ចឹងអត់អីទេអញ្ចឹងចាំអានបន្តបន្ទាប់ចាំខ្ញុំកណាប្រាប់ថាឲ្យអានវិន័យចាំអានវិន័យដែរហ្នឹងហើយចាំថាឲ្យអានប្រសូតអានប្រសូតចាំឲ្យអាថាអានអភិធម្មអភិធម្មចាំអញ្ចឹងណាហ្នឹងព្រោះពេលហ្នឹងប្រកណ្ណកៈប្រកណ្ណកៈធរសួរទៅសួរមកសួរមកសួរទៅអញ្ចឹងចង់សួរដល់ព្រះអនុនម្ដងថារឿងសេចក្តីស្រឡាញ់មនោសញ្ចេតនាសេចក្តីស្រឡាញ់សេចក្តីសន្តោសមេត្តាករុណានឹងនៅក្នុងពុទ្ធសាសនារបស់យើងនៅក្នុងបុណ្យប្រពៃណីខ្មែរបុណ្យជាតិតាមបែបពុទ្ធសាសនាប្រពៃណីសុទ្ធក្តី
ខ្ញុំបានកឋិនចូលឆ្នាំប្រសាមៀកលក្ខនឹងលក្ខបុណ្យច្រើនណាស់ក្នុងកម្មវិធីបុណ្យខ្មែរហ្នឹងមានសេចក្តីស្រឡាញ់ក្នុងហ្នឹងដែរអណាមមានសេចក្តីសន្តោសក្នុងហ្នឹងដែរយើងអាចណែយកបុណ្យខ្មែរហ្នឹងធ្វើសេចក្តីស្រឡាញ់ផ្នែកផ្ដាល់នៅសេចក្តីស្រឡាញ់ឲ្យគ្នានឹងគ្នានឹងផ្ដាល់នៅសេចក្តីសន្តោសមេត្តាឲ្យគ្នានឹងគ្នាគោរពមេត្តាបិតាបានដែរទេចាំបាច់តែ14កុម្ភៈឬយ៉ាងម៉េចណែអណានឆ្លើយតនឹងតិចមើលសូមរតនីអ្នកមធរតនតយស័កខ្ញុំព្រះអង្គម្ចាស់សូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីជ្រះថ្លាដ៏គង់គួរសូមថ្វាយបង្គំសម្តេចព្រះមហាសមេធាធិបតីសម្តេចព្រះសង្ឃនាយកថ្វាយបង្គំសម្តេចព្រះឧត្តមចរិយាជាព្រះមហាកស្សបៈដោយសេចក្តីកោតក្រែងសូមថ្វាយបង្គំព្រះធរណធិរៈគ្រប់ព្រះអង្គច្រើនពរញាតិញោមទាំងអស់ក្នុងសំណួររបស់ព្រះមហាកស្សបៈសម្តេចព្រះមហាកស្សបៈបានសាកសួរតកតងនឹងសេចក្តីស្រឡាញ់ញាតិញោមពុទ្ធបរិស័ទទាំងអស់បើគិតពីពាក្យនៅក្នុងពុទ្ធសាសនាការស្រឡាញ់រាប់អានហ្នឹងស្ថិតនៅក្នុងអីគេពាក្យណាមួយញាតិញោមពាក្យណាមួយអាចរកឃើញទេពាក្យសេចក្តីស្រឡាញ់និងស្នេហាហ្នឹងភាគច្រើនខ្មែរយើងរៀងច្រឡំគ្នាមួយមេត្តាប្រែមកវិញថាម៉េចញាតិញោមមេត្តាប្រែថាសេចក្តីស្រស្រឡាញ់ចង់ឲ្យអ្នកដទៃបានសេចក្តីសុខដូចជាម៉ែចង់ឲ្យកូនបានសុខហ្នឹងប៉ុន្តែសេចក្តីការជាប់ជំពាក់ក្នុងភាសាធម៌លោកហៅសេណេហៈសេណេហៈប្រែថាជាប់ស្អិតជួរហើយបើខ្មែរយើងហៅស្នេហាអានឹងអង្គធម៌បានដល់លោភៈវិញលោភៈវិញណាការជាប់ជំពាក់ប្រកាន់ហួងហែងស្រឡាញ់ហើយជាមូលហេតុនៃសេចក្តីទុក្ខទៅទៀតនៅក្នុងធម៌ហ្នឹងការជាប់ជំពាក់ហួងហែងខ្លាំងទៅបើស្រឡាញ់អ្នកណាមួយខ្លាំងដល់អ្នកនឹងស្លាប់ទៅឬក៏កូនស្លាប់ទៅឬក៏ប្រពន្ធស្លាប់ទៅកើតទុកឯងញាតិញោមកើតទុកឯងកើតទុកបើឡានទឹបមិនទិញមកស្រាប់តែគេលួចទៅកើតទុកទេកើតទុកអាហ្នឹងជាសេណេហៈការជាប់ជំពាក់ជាមូលហេតុនៃសេចក្តីទុក្ខនៅក្នុងទុក្ខសមុទយៈទៅវិញហេតុនាំឲ្យកើតទុក្ខទៅវិញដូចខ្ញុំទូព្រះគុំខ្ញុំកណាលើកឧទាហរណ៍រឿងនាងវិសាខានាងវិសាខាជាសោតាបន្នបុគ្គលនៅក្នុងធម្មបទហ្នឹងមានសម្ដែងយំហ៊ូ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 មកជួបព្រះអង្គសួរថាមានរឿងអីយំតាំងកដាលថ្ងៃត្រង់អញ្ចឹងព្រះអង្គហើយចៅខ្ញុំកណាទឹកស្លាប់ទុំគុំខ្ញុំកណានឹងស្រឡាញ់ចៅនឹងណាហើយនាងចង់មានចៅប្រមាណរងថ្ងៃនោះថាមានចៅច្រើនណារាប់សិបចៅហើយហើយចង់បានចៅអញ្ចឹងទៀតអូចង់បានស្រឡាញ់ណាស់ចូលបើចៅនាងមកក្រុងសាវត្ថីមួយថ្ងៃស្លាប់មួយថ្ងៃស្លាប់មួយអញ្ចឹងញុនាងកើតទុករាល់ថ្ងៃមិនអញ្ចឹងញោមណាហ្នឹងហើយបានព្រះអង្គសម្ដែងប្ររពរឿងនាងវិសាខាហ្នឹងពេលមកតោជាយទេសោកោសេចក្តីសោកកើតពីសេចក្តីស្រឡាញ់ពេលមកតោជាយទេភយ៉ាងភ័យព្រួយនឹងកើតមកពីអីញាតិញោមកើតមកពីអីកើតមកពីសេចក្តីស្រឡាញ់ព្រះអង្គថាបើសិនជាយើងកាត់បងអាការជាប់ជំពាក់ហួងហែងសេចក្តីសោកក្តីភ័យព្រួយបារម្ភក្តីមិនសូវមានទេមិនមានទេអញ្ចឹងណាញោមណាអញ្ចឹងខ្ញុំកណា
នឹកឃើញសម្ដេចលើករឿង Valentine's Day ហ្នឹងក៏ភ្ជាប់ទៅខ្មែរយើងនឹងរៀងច្រឡំពាក្យថាសេចក្តីស្រឡាញ់មួយដោយលោភៈសេចក្តីស្រឡាញ់មួយដោយមេត្តាណាញោមណាហ្នឹងហើយឥឡូវឧទាហរណ៍ដូចថ្ងៃវិសាខបូជាពុទ្ធបរិស័ទថ្ងៃហ្នឹងមានសេចក្តីស្រឡាញ់គោរពរាប់អានចំពោះព្រះពុទ្ធពធព្រះសង្ឃមែនទេញោមណាហ្នឹងបើនៅដូចនៅប្រទេសស្រីលង្កាដូចព្រះអង្គគ្រូបណ្ឌិតខីសវណ្ណរតនាលោកគុំនៅថ្ងៃហ្នឹងគេចែកទៀនគ្រប់តែគ្នាទាំងអស់ញាតិញោមហើយទៅណាក៏មានអីហូបអីញ៉ាំគ្រប់តែកន្លែងអញ្ចឹងទៅគេធ្វើបុណ្យថ្ងៃវិសាខបូជាធំជាងបុណ្យចូលឆ្នាំទៅទៀតណោះថ្ងៃបុណ្យហ្នឹងវាទៅជាថ្ងៃដែលគេលះបង់ចិត្តកំណាញ់ស្រឡាញ់រាប់អានចែករំលែកគ្នាទៅអញ្ចឹងណាញោមណាហ្នឹងថ្ងៃបុណ្យវិសាខបូជាអញ្ចឹងទៅហើយថ្ងៃបុណ្យមាកបូជាហ្នឹងក៏យើងអាចធ្វើទៅបានខ្ញុំកណាត់អាភិបតែងតែប្រាប់បងប្អូនអីថាបើមានឱកាសពេលវេលាមកវត្តក៏មកវត្តថ្ងៃហ្នឹងបើថាចែកសុភៅដល់ក្មេងក៏ចែកទៅជូនកដល់អ្នកក្រក៏ជូនទៅណាញាតិញោមណាបង្ហាញថាថ្ងៃហ្នឹងយើងបានធ្វើអំពើល្អមួយអំពើល្អហ្នឹងសម្រាប់ខ្លួនឯងផងជាការដឹងគុណដល់ព្រះពុទ្ធសាសនាដែលនាំយើងឲ្យបានជាមនុស្សល្អនឹងផងអញ្ចឹងយើងនៅតែអាចថ្ងៃណាក៏ដោយមិនមែនចាំតែបាច់ថ្ងៃបុណ្យហ្នឹងទេគឺអាចធ្វើឲ្យយើងនឹងបានភាពត្រជាក់ត្រជុំដោយទឹកចិត្តមេត្តាដោយសេចក្តីស្រឡាញ់ខ្ញុំកណាសូមលើកទូចមួយទៀតទេនៅក្នុងធម្មបទដែរព្រាហ្មណ៍ម្នាក់ហ្នឹងគាត់ស្ទូងស្រូវគាត់ភ្ជួរស្រែព្រះពុទ្ធសួរម្ដងមិនចាយសុខសប្បាយទេភ្ជួរស្រែហ្នឹងយ៉ាងម៉េចហើយគាត់ព្រោះស្រូវព្រះពុទ្ធទៅម្ដងទៀតព្រាហ្មណ៍ហ្នឹងចេះតែគិតទេព្រះហ្នឹងមកចង់ចែកភិរយយ៉ាងមើលទៅចេះតែមកញយញយមកដកស្មៅមកសួរសុខទុក្ខមិនទៀតហើយព្រាហ្មណ៍សុខសប្បាយដកស្រូវផលយ៉ាងម៉េចអីចឹងទៅព្រះពុទ្ធព្រះអង្គលោកដឹងថាព្រាហ្មណ៍ហ្នឹងបន្តិចទៀតមានគ្រោះថ្នាក់អាអញ្ចឹងព្រះអង្គទៅដើម្បីជួយសង្គ្រោះពេលដែលមានគ្រោះថ្នាក់ប៉ុន្តែមិនទាន់ដល់ពេលទេស្រាប់តែស្រូវហ្នឹងផ្លែចិត្តដល់ថ្ងៃច្រូតមានរឿងអីកើតឡើងដល់ហ្នឹងញាតិញោមមេឃភ្លៀងខ្ទេចអស់អាលីងស្រូវហ្នឹងដល់អាសេចក្តីប្រាថ្នាចង់បានណាញាតិញោមណាចង់បានហ្នឹងសង្ឃឹមថានឹងបានហើយស្រាប់តែអត់ទៅវិញទៅវាមិនខ្ចីញាតិញោមវាមិនខ្ចីវាកើតទុកមែនតែនកើតទុកមែនទេដេកកើតទុកក្នុងជង្រុកហ្មងយំហ្មងដល់ហើយដល់ពេលហ្នឹងបានព្រះអង្គទៅម្ដងទៀតតាហ្នឹងថាព្រះអង្គមករោអីអស់ហើយភិរយអីទៀតអត់មានអីភិរយចែកទេភ្លៀងលិចអស់អាលីងឯហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងណែអាសេចក្តីប្រាថ្នាការជាប់ជំពាក់ហ្នឹងជាហេតុនាំឲ្យកើតនាំឲ្យកើតទុកហ្នឹងហើយហើយព្រះអង្គទៅហ្នឹងដោយប្រតីអីញាតិញោមដោយប្រតីអីព្រះអង្គទៅជួយនឹងមានចង់បានភិរយស្រូវពីតាហ្នឹងឯងអត់ទេទៅនឹងដើម្បីអីគាត់អស់ទីពឹងណាគ្មានអ្នកណាជាទីពឹងអ្នកណាញោមជួយពយល់អីទៀតទេដល់ឲ្យឃើញព្រះអង្គមកអោអញធ្លាក់ខ្លួនប៉ុណ្ណឹងឯងព្រះនៅមកជួយទៀតណែទឹកចិត្តព្រះអង្គធ្ងន់ដល់ប៉ុណ្ណឹងទៅជួយអ្នកក្រតាំងពីអ្នកនឹងនៅមានរហូតដល់ក្រព្រះអង្គនៅតែទៅជួយទៀតដោយបតីករណាដោយមេត្តារបស់ព្រះអង្គហ្នឹងអញ្ចឹងតានឹងមានស្មារតីប្រឹងប្រែងគោរពព្រះសម្មាសម្ពុទ្ធឡើងវិញវាផ្ទុយអំពីសេចក្តីស្រឡាញ់ដោយការជាប់ជំពាក់ខ្ញុំកណាទូង្គំទៅនៅឯវត្តហ្នឹងថ្ងៃមួយបូនប្រុសម្នាក់ទៅដល់វត្តលេងយំអោបជើងហ៊ូហ៊ូហ៊ូហ្មងញាតិញោមមើលអាត្មាមានរឿងអីប្អូនថាងព្រះអង្គហើយសង្សារគេបែកចិត្តណាអាកាពីគេសបាយគ្នាគេមិននឹកឃើញអីញោមមើលដល់ពេលគេបែកគ្នាគេមកយំអោបជើងអាត្មាហើយថាល្មិចបានអញ្ចឹងថាព្រះអង្គកណាទៅចូលស្ដីចូលសួរម៉ែគេអត់ព្រមគេថាម៉ែគេថាខុសខែខុសថ្ងៃញាតិញោមមើលអាត្មាខ្សឹបសួរប្អូននៅមានសង្ឃឹមខ្លះអត់មើលទៅគាត់ថាអស់ហើយព្រះអង្គអស់អាលីងហ្មងមើលទៅម៉ែគេនឹងដូចមិនព្រមទេព្រះអង្គគេដូចជារៀងប្រកាន់គ្រួសារអីចឹងហ្នឹងយល់ណា
អាត្មាថាអូអញ្ចឹងឥឡូវបងឯងយកមន្តអាគមពីបិមាត់នេះប្រហែលអាចជួយបានយ៉ាងមិនទៅហើយគាត់ចេះចាប់ស្ដាប់មន្តអាគមស្អីគេចាំមើលជួយទៅគាត់ថាស្ដាប់ធម៌ព្រះអង្គដែរព្រះអង្គរងថ្ងៃស្ដាប់ទៅបាត់បានតែពេលស្ដាប់ទៅចូលក្នុងកុតុបដេកយំបរើយអញ្ចឹងអាត្មាថាបងឥឡូវពេលបងឯងនឹកគេគាត់ថាឲ្យតែពេលនឹកគេយំនឹកគេយំអញ្ចឹងណាអញ្ចឹងអាត្មាថាបងឯងពេលនឹកគេខ្លាំងស្ដាប់ធម៌បាត់អីបាត់ចឹងនឹកគេខ្លាំងចឹងទិញមន្តអាគមមួយញាតិញោមចង់ចេះដល់ដឹងមន្តអាគមនឹងអីហ៎អើអាត្មាប្រាប់គាត់ថាបងឯងពេលនឹកគេខ្លាំងទិញហ្មងពេលនឹកគេខ្លាំងទិញថាមិនបោះអញទេមិនបោះអញទេអើតាទិញមិនបោះអញទេមិនបោះអញទេមិនបោះអញទេបោះគេមែនទេញោមណាអាហ្នឹងហើយតាបោះគេបោះគេវាភ័យខ្លាចគេយកភ័យខ្លាចប្រុសថ្មីមកវាមិនបានល្អដូចឯងប្រាប់អញ្ចឹងប្រាប់អាត្មាអញ្ចឹងឯងញោមមើលហើយបើអត់ទេនឹងតែថាភ័យអីទៀតបើអត់ហើយហ្នឹងអញ្ចឹងបានគាត់ត្រឡប់ទៅវិញទៅមិនដឹងជាមិនអីអាម៉ាហើយទេឥឡូវអញ្ចឹងខ្ញុំកណ្ដាលមិនទៅវែងឆ្ងាយអីទៀតទេគ្រាន់តែជម្រាបជូនញាតិញោមបែងចែកឲ្យដាច់អំពីសេចក្តីស្រឡាញ់ដោយសេចក្តីស្នេហាលោភៈជាប់ជំពាក់និងសេចក្តីស្រឡាញ់ដោយមេត្តាញាតិញោមណាខុសគ្នាមួយសេចក្តីស្រឡាញ់ដោយលោភៈគឺថាខ្ញុំស្រឡាញ់អ្នកអ្នកត្រូវតែស្រឡាញ់ខ្ញុំវិញបើសេចក្តីស្រឡាញ់ដោយមេត្តាខ្ញុំចង់ឲ្យអ្នកបានសុខអ្នកដឹងគុណក្តីមិនដឹងគុណក្តីឬបោះអ្នកប៉ុន្តែចិត្តខ្ញុំនេះចង់ឲ្យបានសុខអាហ្នឹងអត់មានជាប់ជំពាក់អត់មានដូចស្លឹកឈូកដែលដាក់ទឹកពីលើអញ្ចឹងហូវទៅហ្មងញាតិញោមណាអត់មានជាប់ទេអនុមោទនីខ្វះខាតយ៉ាងណាសូមប្រគេនសម្ដេចព្រះមហាកាសបៈជួយបន្ថែមសូមរតនីនិមន្តសាធុប្របីហើយប៊ីជេនឹងគ្រប់ហើយមិនថែមទៀតទេឆ្ងាញ់ហើយសាឡននឹងនោះនឹងបេក្ខជនបណ្ឌិតមកពីបញ្ញាសាស្ត្រស្រុកខ្មែរដូចគ្នាទៅយើងណានៅឥណ្ឌាឥឡូវមិនញោមញាតច្បាស់ហ្នឹងណាសក្តីស្រឡាញ់ស្នេហានឹងមេត្តាករុណាយ៉ាងណាយ៉ាងណាបានជ្រាបហើយអញ្ចឹងយើងធ្វើសក្តីល្អដោយការលះបង់ក្នុងចិត្តរបស់យើងឲ្យជ្រះស្រឡះចំពោះបុគ្គលដទៃយើងមិនបាច់ស្រឡឹងចង់បានអីមកវិញទេបើកាលណាយើងស្រឡឹងចង់បានអីមកវិញអំពើតបស្នងមកវិញបានន័យថាយើងកំពុងតែចងនឹងការឈឺចាប់មិនបានកំពុងតែចងនឹងការឈឺចាប់ព្រោះអីព្រោះបើសិនជាគេតបមកវិញតាមតែការចង់បានរបស់យើងវាអត់អីទេអត់ឈឺចាប់ទេចុះបើគេមិនបានតបគេខ្លៃទៅជាបុគ្គលអកតញ្ញូមិនដឹងយើងរឿងអីយើងឈឺចាប់តែហ្នឹងតែឈឺចាប់បើអញ្ចឹងយើងធ្វើល្អចំពោះគេកុំចង់បានអីមកវិញឲ្យសោះធ្វើល្អអញ្ចឹងទៅឲ្យគេបានសុខអញ្ចឹងទៅផលបុណ្យហ្នឹងយើងបានសុខដែរហើយអត់ចាំបាច់ថាឲ្យត្រូវតបនេះតបនោះមកវិញទេអត់ចាំបាច់គិតអញ្ចឹងបើកាលណាយើងគិតអញ្ចឹងមានយើងមានន័យថាយើងកំពុងតែសន្សំនៅការជិះចាប់ហើយអញ្ចឹងលះបង់ឲ្យដាច់ជ្រះស្រឡះតែម្ដងទៅស្រាយការជិះចាប់តបក៏មិនតបតបក៏បានមិនតបក៏បានអត់បញ្ហាលក់ស្រួលតែម៉ងហ្នឹងគេលក់ស្រួលប៉ុណ្ណាអញ្ចឹងរឿងទាំងអស់ហ្នឹងអញ្ចឹងសេចក្តីស្រឡាញ់សេចក្តីសន្តោសសេចក្តីមេត្តាហ្នឹងយើងអត់ចាំជ្រួលច្បាល់ចាំតែថ្ងៃ14កុម្ភៈនឹងទេណាយុវជនយុវនារីខ្មែរអើយណានាំគ្នាធ្វើតាមនៃប្រពៃណីបុណ្យព្រះពុទ្ធសាសនាប្រពៃណីជាតិរបស់យើងមានគ្រប់ពេលគ្រប់វេលាទាំងអស់ធ្វើបានតើធ្វើចំពោះនរណាចំពោះឪពុកម្ដាយចំពោះរៀមច្បងតាយាយរបស់យើងបុព្វការីជននរណាក៏ដោយដែលយើងគិតថាជាបុគ្គលដែលគួរគោរពបូជាគួរផ្ដល់សេចក្តីស្រឡាញ់មេត្តាករុណាហ្នឹងគឺយើងធ្វើទៅណាពេលវេលាហ្នឹងគឺល្អហើយមង្គលកើតហើយអញ្ចឹងកុំឲ្យនាគកថាទាំង4ព្រះអង្គហ្នឹងស្ងាពេកគេយកមកឲ្យសូត្របាត់ព្រះវិន័យឥឡូវកំណត់ទៅសូត្រព្រះវិន័យ1
ទោះបីថាប្រកិនអកធោះសួរទៅធោះមកទៅអនន្តិឧបលេងទីក៏ដោយត្រូវតែឲ្យមានសោតអានត្រៃអញ្ចឹងសូមប្រគុណម្ចាស់ទាំង4ព្រះអង្គអានត្រៃនៅគាថាព្រះវិន័យដូចតទៅ